ចាំដល់ពេលឥឡូវលែងភ័យនៅបាទឥឡូវយើងតាំងអារម្មណ៍បាយច្រើនជាងមុនតាំងច្រើនជាងមុនហើយចុះការចេញវាយហ្នឹងស្មៃដែរវាយគេមុនឬក៏ចាំគេវាយដូចលើមុនទៀតតែឥឡូវជួការយើងចេញមុនគេខ្លះខ្លះដែរបងបាទតាមស្ថានភាពណាបាទឯសួរកំឆៃបាទអីមិនដែរការប្រកួតយើងថ្មីថ្មីចេះបានប្រហែលដងហើយលើបាន5 6ដងហើយ5 6ដងបាទអីបើនិយាយយើងឥឡូវនិយាយថាលទ្ធផលឈ្នះស្មើអីហ្មងបាទលទ្ធផលមិនដែរយើងតបតែឈ្នះគេបានប្រកួតហ្នឹងបងឈ្នះប្រកួតដែរបាទហើយប្រកួតចុះការចាញ់គេហ្នឹងចាញ់មិនដោយសារចែកទីយើងយ៉ាងមិនដែរតាមបទពិសោធន៍របស់យើងខ្ញុំក៏វាយចាយពីក្រោយខ្ញុំសំភោះក្រួយខ្វែបាទហើយពីក្រោយទៅគេឲ្យស្មើបាទស្មើទៅថ្ងៃទី10ស្មើ15គេឲ្យសងសឹកទៀតតែខ្ញុំជាប់ទៅគ្រូទៅជំនួសគេបាទអញ្ចឹងហើយបន្ទាប់ពីការប្រកួតបាន6ដងអញ្ចឹងយើងគិតថាឥឡូវហ្នឹងបច្ចេកទេសយើងមិនដែរបច្ចេកទេសពីមុនវាយដំបូងហើយនឹងវាយឥឡូវមិនដែរយើងឥឡូវយើងរៀងនៅធុនតិចតែយើងនៅបុកទៅវាយគេអញ្ចឹងបាទធុនមិនដែរយើងអត់តែចេះចៃវាយអត់តាន់វាយគេថារៀងឡើងទៅភ័យអត់ទេបាទតែប្រភេទរៀងបាច់ខ្លះហើយអញ្ចឹងហ៎រៀងបាច់ខ្លះហើយបាទចោះកន្លងទៅវាខ្លះប្រកួតដំបងហើយឥឡូវមុនដំបងថាអត់ចង់ហ៊ានវាយគេមិនវិញមិនអត់មិនវិញមិនវិញហ្នឹងមុនដំបងឡើងទៅដូចយើងភ័យយើងអត់សូវមានកម្លាំងហើយអត់សូវមានកម្លាំងបាទអញ្ចឹងចាំដល់ពេលឥឡូវលែងភ័យនៅបាទឥឡូវយើងតាំងអារម្មណ៍បាយច្រើនជាងមុនតាំងច្រើនជាងមុនហើយចុះការចេញវាយហ្នឹងមិនដែរវាយគេមុនឬក៏ចាំគេវាយដូចលើមុនទៀតតែឥឡូវជួការយើងចេញមុនគេខ្លះខ្លះដែរបងបាទតាមស្ថានភាពណាបាទតែបើពីមុនមិនយើងខ្លាចខ្លាចតើគេវាយហើយបានយើងវាយមុនវាយតាមក្រោយបាទវាយមកយើងវាយក្រោយបាទឥឡូវហ្នឹងអត់ទាន់រីសូការប្រកួតទៀតទេណាបាទបាទអរគុណច្រើនបាទអរគុណបាទបងប្អូននេះគឺជាបទសម្ភាសរបស់ខ្ញុំជាមួយនឹងសេចក្ដីកំឆៃកូនសិស្សលោកគ្រូតាសេចក្ដីកំសន់នៃក្លឹបអង្គរមានជ័យយុទ្ធភូមិភាគទី4ខេត្តសៀមរាបនេះបាទសេចក្ដីកំឆៃបើនិយាយការប្រកាសប្រហែលជាមួយឆ្នាំហើយនេះពេលបច្ចុប្បន្ននេះនិយាយរួមការប្រកួតនៅសង្វៀននៅភ្នំពេញបានប្រមាណជា6ដងដោយដែលសេចក្ដីកំឆៃគាត់ប្រាប់អញ្ចឹងការឡើងវាយដំបងបងប្អូនមិនបានទៅវាយនៅភ្នំពេញភ្លាមទេហើយវាយដំបងនឹងគឺថាអញ្ចេះរឿងរ៉ាវអញ្ចេះថាគាត់វាយថ្ងៃមួយនោះគឺនៅស្ថាលសៀមរាបនេះគាត់វាយថ្នាលឡើងវាយថ្នាលវាយគេឡើងរាប់បាទដល់វាយគេឡើងរាប់ហើយគាត់ឈប់វាយគាត់ឈរទៅឲ្យគេវាយវិញឡើងគេហៅថាឡើងវាយលេងកើតវាយលេងកើតរហូតដល់ចាញ់គេវិញសួរថាម៉េចបានវាយគេឲ្យរាប់ហើយលេងវាយអញ្ចឹងថាណិតគេបាទអញ្ចឹងគាត់មានបេះដូងមួយថាវាយគេហើយគាត់ចេះតាណិតហើយបាទទើបតែឡូវទេតាមសង្វៀនតាមប៉ុស្តិ៍ទូរទស្សន៍ថោនតាមសង្វៀនបាយ័នអីចឹងទៅគាត់ហ៊ានគាត់ចាប់ផ្ដើមហ៊ានវាយពីព្រោះថាគ្រូតែងតែប្រាប់ថាបើសិនជាយើងអត់វាយគេទេគេនៅតែវាយយើងបាទវាយយើងឲ្យរបួសវាយអីចឹងហួហែចឹងទៅឡើងទៅគឺត្រូវតែវាយចឹងគាត់អាចតាំងអារម្មណ៍តាំងអីបានរៀងប្រសើរជាងមុនដោយដែលបានផ្ដល់បទសម្ភាសឲ្យខ្ញុំចឹងបងប្អូនបាទអរគុណបងប្អូនចំពោះការតាមដានវីដេអូនេះជួបគ្នាវីដេអូក្រោយបាទ